ិករជាច្រើនបានចំណាក់ស្រុកមកពីខេត្តផ្សេងៗមានដូចជាខេត្តសៀមរាបខេត្តបន្ទាយមានជ័យខេត្តស្វាយរៀងជាដើមបានសហការបង្កើតជាក្រុមមើលតាមចំការដំឡូងមីនានាដោយទទួលបានកម្រៃចាប់ពី 50,000 រៀលដល់ 80,000 រៀលក្នុងមួយថ្ងៃប្រជាពលរដ្ឋរស់នៅក្នុងក្រុងបៃលិនដែលប្រកបមុខរបរដាំដំឡូងមីបាននាំគ្នាសម្រុកប្រមូលផលលក់ឲ្យឈ្មួញនៅតាមស្តង់នីមួយៗដោយរាល់ឆ្នាំជាក់ស្ដែងមានលោកស្រីយិនហាន់រស់នៅក្នុងភូមិអូដូនតាស្រុកសាឡាក្រៅបានដាំដំឡូងមីចំនួន2ហិកតានៅលើដីចម្ការរបស់ខ្លួនដោយចាប់ផ្ដើមជួលកម្មករឲ្យប្រមូលផលដំឡូងមីនៅក្នុងចម្ការខណៈមើលឃើញថាមានទិន្នផលល្អប្រសើរជាងឆ្នាំមុនព្រោះថាឆ្នាំនេះមិនទទួលរងប៉ះពាល់ពីគ្រោះធម្មជាតិនោះទេប៉ុន្តែអ្វីដែលព្រួយបារម្ភនោះតម្លៃទីផ្សារមិនខ្ពស់តតែសោះពោលឈ្មួញទិញ1គីឡូក្រាមតម្លៃ 2.1 ទៅ 2.3 បានដែលគិតជាប្រាក់ថៃលោកសៃសុផាន់ប្រធានមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទនៃខេត្តបៃលិនបានចុះពិនិត្យការប្រមូលផលដំឡូងមីនាពេលនេះបានឲ្យដឹងថាកសិករឆ្នាំនេះមានការរីករាយនិងទិន្នផលច្រើនប៉ុន្តែតម្លៃទីផ្សារនៅទាបជាងឆ្នាំមុនចំពោះខេត្តបៃលិនឆ្នាំនេះបើយើងនិយាយពីទិដ្ឋភាពរួមតាំងពីការចាប់ផ្ដើមដាំគឺយើងសង្កេតឃើញថាការដាំដុះនៅឆ្នាំនេះមានសភាពការដុះលូតលាស់ល្អដោយសារទឹកភ្លៀងអំណោយផលពីដើមឆ្នាំដែលការដាំដុះដំឡូងមានសន្ទុះតែធ្វើឲ្យការដាំដុះហ្នឹងកសិករមិនសូវជាចំណាយដើមទុនច្រើនក្នុងការខូចខាតនៅពេលដាំដំឡូងនេះហើយពាក់ព័ន្ធនឹងកិច្ចការងារនេះសម្រាប់ការងារដាំដុះនិងការថែទាំយើងសង្កេតឃើញថាមានលក្ខណៈល្អប្រសើរហើយទឹកភ្លៀងឆ្នាំនេះយើងឃើញថាទឹកភ្លៀងវាមានភ្លៀងជាបង្គួរហើយរបបទឹកភ្លៀងគឺយើងទទួលបានស្ទើរគ្រប់ខែដែលធ្វើឲ្យការដាំដុះនឹងមានលក្ខណៈល្អប្រសើរប៉ុន្តែទោះជាយ៉ាងណាក្តីក៏នៅខេត្តបៃលិនទទួលរងនូវការខូចខាតដំណាំមួយចំណែកធំដែរពាក់ព័ន្ធនឹងការខូចខាតនោះគឺឆ្នាំនេះមិនមានភ្លៀងជន់ទេប៉ុន្តែការអូសបន្លាយនៃទឹកភ្លៀងនៅក្នុងខែ10ខែ11នេះធ្វើឲ្យមានការភ្លៀងច្រើនថ្ងៃជាប់គ្នាជាពិសេសមិនភ្លៀងច្រើនទេប៉ុន្តែភ្លៀងថ្ងៃយប់ជាប់គ្នារយៈពេលជិត2ខែដែលធ្វើឲ្យមានការខូចខាតខ្លះក៏យើងបានបណ្ដុះបណ្ដាលគាត់ឲ្យគាត់ចេះពីវិធីសាស្ត្រនៃការដាំដុះហើយក៏អាចគាត់បានរៀបចំដីបានល្អគឺដីរៀបចំបានល្អនោះមានន័យថាគាត់រៀបចំដីឲ្យបាន2ដងយ៉ាងតិចហើយមានកន្លែងខ្លះយើងអាចគៀបង្រៀបដីទៅបានល្អហើយកាត់រងនេះគឺឲ្យបានសមស្របដែលធ្វើឲ្យការហូរច្រោះជីជាតិដីនេះមានកម្រិតរយៈពេលកន្លងមកនេះថ្នាក់ដឹកនាំខេត្តជាពិសេសលោកជំទាវអភិបាលនៃគណៈអភិបាលខេត្តបានធ្វើការចង្អុលបង្ហាញពាក់ព័ន្ធជាមួយនឹងបញ្ហាទីផ្សារនេះគឺយើងត្រូវទំនាក់ទំនងជាមួយនឹងអាជីវករឲ្យលក់ទិញនៅក្នុងតម្លៃឲ្យបានសមស្របហើយអភិបាលតម្រូវឲ្យយើងចុះទៅសិក្សាទីផ្សារហើយពាក់ព័ន្ធជាមួយនឹងទីតាំងទិញសៃឡូនានាពាក់ព័ន្ធនៅក្នុងសៃឡូនៅក្នុងខេត្តបៃលិនដើម្បីពិនិត្យមើលតម្លៃហើយនឹងពិនិត្យមើលជញ្ជីងដើម្បីឲ្យមានភាពសមស្របដែលកសិករអាចទទួលយកបានអញ្ចឹងពាក់ព័ន្ធបញ្ហានេះមន្ទីរកសិកម្មនិងមន្ទីរពាណិជ្ជកម្មបានចុះសិក្សាតម្លៃនៅគ្រប់ស្ទើរគ្រប់កន្លែងទំនាក់ទំនងសៃឡូទិញនេះតែធ្វើឲ្យតម្លៃនេះយើងឃើញថាវាមានសន្ទុះកើនឡើងថយចុះខ្លះប៉ុន្តែទោះជាយ៉ាងណាក៏វានៅមានតម្លៃល្អប្រសើរជាងមុនសម្រាប់ការងារនេះយើងឆ្លើយតបជាមួយនឹងការងារខេត្តគឺយើងបានជំរុញឲ្យមានកសិករមានចំណូលក្នុងខេត្តបានកាន់តែច្រើនជាមួយគ្នានេះផងដែរប្រជាកសិករក៏បានសំណូមពរឲ្យមន្ត្រីជំនាញនៃមន្ទីរជុំវិញខេត្តជួយរកទីផ្សារជូនកសិកររស់នៅក្នុងខេត្តបៃលិនក៏ដូចជានៅទូទាំងប្រទេសផងដែរខណៈដែលតម្លៃសម្ភារៈដែលនាំចូលមកលក់ឲ្យកសិករដូចជាជីកសិកម្មនិងថ្នាំកសិកម្មមានការឡើងថ្លៃខ្ពស់តែតម្លៃកសិផលហាក់ដូចជាស្ថិតនៅក្នុងតម្លៃថោកមិនមានតុល្យភាពសោះឡើយ